សួស្តីលោកអ្នកនាងមេនេសនាវិទ្យុសំឡេងសហគមន៍បរិយកោជាទីគោរពរាប់អានខ្ញុំបាទអោកសឿមសូមជូនកម្មវិធីផ្សាយប្រចាំថ្ងៃច័ន្ទ10កើតខែសាឆ្នាំរកានៅភាសាពុទ្ធសករាជ2566ត្រូវនៅថ្ងៃទី3ខែកក្កដាគ្រិស្តសករាជ2017កម្មវិធីផ្សាយថ្ងៃនេះរួមមានព័ត៌មានជាតិព័ត៌មានអន្តរជាតិសេចក្តីរាយការណ៍ពីសកម្មភាពនានានៅសហគមន៍បរិយង្គោសេចក្តីជូនដំណឹងផ្សេងៗនិងកម្មវិធីផ្សាយដោយការអានប្រត្រៃបៃតងរួចហើយលំដាប់តទៅទីនេះក៏សូមលោកអ្នកទទួលព័ត៌មានរឿងជាតិនិងអន្តរជាតិរាយការណ៍ដោយអ្នកនាងមានសម្បត្តិពីទីក្រុងភ្នំពេញចំណែកខ្ញុំសូមអរគុណនៅពេលនេះខ្ញុំសូមជូនព័ត៌មានសំខាន់ៗប្រចាំថ្ងៃជាមុនសិន សេចក្តីស្នើច្បាប់ស្តីពីគណៈបញ្ញោបាយមិនអនុញ្ញាតធ្វើនយោបាយបានទៅដល់ដៃសភាហើយនាព្រឹកថ្ងៃនេះគណៈបកប្រឆាំងក្រុងធ្វើពិធីរំលឹកខួប20ឆ្នាំថ្ងៃប្រតិកម្មប្រហារថ្ងៃទី5ខែប្រមុខកក្កដារដ្ឋាភិបាលថៃប្រកាសអនុវត្តច្បាប់ការងារថ្មីក្រោយពលកររាប់ពាន់នាក់ជំនះខ្លួនចេញថ្នាក់ដឹកនាំអាមេរិកជប៉ុនព្រមគ្នាបន្ថែមសម្ពាធលើប្រទេសកូរ៉េខាងជើង ខ្ញុំសូមជូនព័ត៌មានពុសាសេចក្តីស្នើច្បាប់ស្តីពីគណៈបញ្ញោបាយមិនអនុញ្ញាតធ្វើនយោបាយបានទៅដល់ដៃសភាហើយនាព្រឹកថ្ងៃនេះបន្ទាប់ពីកិច្ចប្រជុំគណៈកម្មាធិការចិន្ត្រារសភានៅថ្ងៃទី3ខែកក្កដាឆ្នាំ2017លោកសុកអេសាននិងអ្នកនាំពាក្យគណៈបកកណ្ដាលអំណាចបានប្រាប់ក្រុមអ្នកសារព័ត៌មានឲ្យដឹងថា សមាជិកសភាគណៈបកកណ្ដាលអំណាចជាង30រូបបានចុះហត្ថលេខាស្នើទៅកាន់រដ្ឋសភាដើម្បីបញ្ជូនសេចក្តីស្នើច្បាប់ស្តីពីស្ថានភាពគណៈបញ្ញោបាយពីភាសាឡើងវិញម្ដងទៀតលើកទី2សេចក្តីស្នើច្បាប់នេះបានទៅដល់ដៃគណៈកម្មាធិការទី6ដែលគណៈកម្មាធិការយុតិធធម៌និងនីតិកម្មរដ្ឋសភាដែលមានលោកប៉ែនបញ្ញាជាប្រធានគណៈកម្មការពិនិត្យមុនបញ្ជូនទៅឲ្យគណៈកម្មាធិការចិន្ត្រៃសភាពិនិត្យបន្ត លោកបានបញ្ជាក់ថាការធ្វើសកម្មភាពនេះដើម្បីបញ្ចប់ជីវិតនយោបាយរបស់លោកសំរងស៊ីទោះបីជាលោកនៅក្រៅប្រទេសក៏ដោយជាងនេះមិនដូចជាការលើកឡើងមួយចំនួនដែលថាធ្វើឲ្យប៉ះពាល់រដ្ឋធម្មនុញ្ញនោះទេពលគឺធ្វើឲ្យកាន់តែល្អប្រសើរទៅវិញរបស់សម្ដេចប្រធានរដ្ឋសភានេះអត់មានច្បាប់ទេអានឹងគឺបនជាផ្ទៃក្នុងមានហើយនៅឆន្ទានុសិទ្ធិរបស់សម្ដេចប្រធានរដ្ឋសភាយ៉ាងនេះខ្ញុំយល់ថាអាចនឹងចាប់ឆាប់នេះហើយ បាទពីព្រោះសភាត្រូវចូលដល់បាវេសនៈអានេះវិសមកាលហើយអញ្ចឹងទេសភានឹងជំរុញឲ្យបានឆាប់ដើម្បីតាមដែលអាចធ្វើបានដើម្បីសម្រេចឲ្យបានលទ្ធផលល្អប្រសើរចំពោះការធ្វើវិសោធនកម្មក្រុមប្រជាច្បាប់ស្ដីពីគណៈបញ្ញោបាយនេះបាទអញ្ចឹងប្រជុំមិញមានលើពីបញ្ហាវិសោធនកម្មដែរដល់ទេរឿងច្បាប់ផ្សេងទេបាទហើយតោះឲ្យបញ្ជាក់ច្បាប់ច្បាប់គណៈបញ្ញោបាយមុនហ្នឹងណា រងធ្វើសន្តិកម្មដល់សន្តិកម្មថ្មីនឹងមានល្អជាងមុនខ្ញុំមិនយ៉ាងបច្ចុប្បន្នវាអក្រក់ញ៉ាំកាលណាគេធ្វើទី1ផ្អែកទៅលើសភាពការជាក់ស្ដែងទី2ផ្អែកទៅលើសំណុំពរនៃភារកិច្ចនយោបាយក៏ដូចជាភារកិច្ចចំពោះប្រទេសជាតិបើថាគ្មានសំណុំពរទាំងពីរនេះទេគឺថាគេមិនធ្វើទេវិសោធនកម្មហើយវិសោធនកម្មបានស្ដីថាធ្វើឲ្យល្អជាងមុនបើធ្វើអក្រក់ជាងមុនគេមិនហៅវិសោធនកម្មទេបាទ អាយដល់មកតើប្រហែលជានឹងចប់រួចរាល់មុនយុទ្ធនាការឃោសនាបោះឆ្នោតជាតិទី18ហ្នឹងទៅអូចប់មុនឆ្ងាយណាស់បាទ លោកហើយ
Nhông vô ta chạp chạp này hỏi. Đấy chạp chạp nâng hỏi. Nẹ nông biết cả nạp bạc bộ chăng lông dèm bò nhờ rất bàn thái bạp cọng nền xa bò nền mềm thà. Tù bây chìa phía kỳ đẹp bí cơ bông tài mê kà bạp bò xong đầy kênh gọt đói. Cô xa mà chứng sắp hiếc cả nạp bạc bộ chăng lì chô rùm bộ phía xa lơ vô sát thả nạ cầm chìa bạp xa đầy bí cơ nạp bạc nền chô bái đầy rõ sắp hiếc nền bộ phía xa nền bê khăn mộc ni. សូមជម្រាបថាការធ្វើសកម្មកម្មច្បាប់ធ្វើឡើងបន្ទាប់ពីលោកហ៊ុនសែនបានស្ថាបនាការរដ្ឋសភាឲ្យពិនិត្យឡើងវិញដើម្បីកុំឲ្យអ្នកទោសធ្វើនយោបាយលោកហ៊ុនសែនមានប្រសាសន៍ដូចនេះក្នុងឱកាសនៃលោកចូលរួមក្នុងខួបលើកទី 65ប្រជាឆ្នាំក្រុងធ្វើពិធីរំលឹកខួប20ឆ្នាំថ្ងៃប្រតិកម្មប្រហារថ្ងៃទី5ទី6កក្កដាអ្នកនាំពាក្យគណៈបកប្រជាឆ្នាំលោកយឹមសុវណ្ណបានថ្លែងថានៅព្រឹកថ្ងៃទី5ខែកក្កដាគណៈបកនឹងធ្វើពិធីរំលឹកខួប លោកថាវិធីនេះគឺជាវិធីសាសនាសូត្រមន្តបង្សកលគោរពវិញ្ញាណខន្ធដល់អ្នកស្លាប់ក្នុងព្រឹត្តិការណ៍នោះដើម្បីកុំឲ្យអ្នកនយោបាយចំណុលក្រោយប្រើប្រាស់កម្លាំងឬប្រើអំពើហិង្សាតតាំងគ្នានាំឲ្យពលរដ្ឋរងគ្រោះតេតតងទៅនឹងគម្រោងរៀបចំខួប 2ផងដែរគណៈបកហ្វុនស៊ីមប៉ិចនិងគណៈបកមួយចំនួនទៀតដែលជាប់ពាក់ព័ន្ធនៅក្នុងព្រឹត្តិការណ៍នោះក៏ក្រុងរៀបចំផងដែរ អង្គការសង្គមស៊ីវិលនៅគណៈបកប្រឆាំងយល់ឃើញថាវាជាព្រឹត្តិការណ៍ដណ្ដើមអំណាចគ្នារវាងសម្តេចក្រមព្រះនរោត្តមរណរដ្ឋជានាយករដ្ឋមន្ត្រីទីមួយនៅលោកហ៊ុនសែននាយករដ្ឋមន្ត្រីទី2ដែលបានទម្លាក់សម្តេចក្រមព្រះចេញពីអំណាចដោយការបង្ហូរឈាមបានជោគជ័យប៉ុន្តែលោកហ៊ុនសែនក៏លងទៅបានថ្លែងការពីថាមិនមែនជាកំហុសរបស់លោកទេ ទោះបីយ៉ាងណាក៏ដោយនៅក្នុងរបាយការណ៍កម្រាស់ជាសម្បីទំព័ររបស់អង្គការ Human Rights Watch បានរៀបរាប់ថានៅក្នុងខែកក្កដាឆ្នាំ1990កាលសប្រាំពីរលោកហ៊ុនសែនបង្កើតដោយមានប្រតិការមួយដែលអង្គការសហប្រជាជាតិហៅថារដ្ឋប្រហារប្រឆាំងនឹងរដ្ឋមន្ត្រីទី1ទ្រង់លោកដាំរ៉ានរ៉េត សូមមានចាប់អារម្មណ៍ព័ត៌មានអន្តរជាតិវិញ រដ្ឋាភិបាលថៃបានអាកាអនុវត្តច្បាប់ការងារថ្មីក្រោយពលកររាប់ពាន់នាក់ជំនះខ្លួនចេញរដ្ឋាភិបាលយុធិថៃបានយល់ថាខ្លួននឹងប្រអាកាការងារអនុវត្តច្បាប់ការងារថ្មីបន្ទាប់ពីពលករបរទេសរាប់ពាន់នាក់បានរត់គេចខ្លួនវល់ត្រឡប់ទៅការប្រទេសរបស់ពួកគេវិញកាលពីដើមសប្តាហ៍មុនបន្ទាប់ពីមានការភ័យខ្លាចចាប់ខ្លួននឹងការដាក់ពិន័យធ្ងន់ធ្ងរនៅក្រោមច្បាប់ថ្មីនេះនេះបញ្ជាក់តាមសារព័ត៌មានបារាំង AFP ការអនុវត្តច្បាប់ថ្មីនេះបានបង្កមានការចរាចរជាថ្មីកើតមានពីការប្រឹងប្រែងអនុវត្តច្បាប់គ្រប់គ្រងទៅលើពលករបរទេសរាប់លាននាក់ដែលកំពុងចូលរួមចំណាយជំរុញកម្លាំងសេដ្ឋកិច្ចរបស់ថៃតាមរយៈការបំរើការងារក្នុងរោងចក្រឧស្សាហកម្មនេសាទនិងការផ្តល់ប្រាក់ឈ្នួលទាបៗរដ្ឋាភិបាលយុធិថៃបានដឹកនាំយុទ្ធនាការនេះក្នុងបំណងជួយបញ្ជីពលករបរទេសនិងបង្ក្រាបលើបណ្តាញជួញដូរពលករខុសច្បាប់ប៉ុន្តែការខិតខំប្រឹងប្រែងរបស់រដ្ឋ
ដែលបានចូលជាធរមានការពីថ្ងៃទី23ខែមិថុនាសម្រាប់រយៈពេលមួយរយមកពីថ្ងៃមិនតបិច្បាប់ថ្មីនេះធ្វើឲ្យពលករមានការភ័យខ្លាច ខណៈដឹកនាំអាមេរិកជប៉ុនព្រមគ្នាបន្ថែមសម្ពាធលើប្រទេសកូរ៉េខាងជើងនាយករដ្ឋមន្ត្រីជប៉ុនលោកស៊ីនសូអាបេនិងប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំនៅថ្ងៃនេះបានព្រមព្រៀងគ្នាជាមួយនៅប្រទេសកូរ៉េខាងត្បូងលោកមុនជេអិននៅក្នុងការបោះជំហានបន្ថែមសម្ពាធទៅលើកូរ៉េខាងជើងនៅក្នុងកិច្ចប្រជុំក្រុមប្រទេសជី20ដែលកំពុងក្នុងពេលខាងមុខនេះនេះបញ្ជាក់តាមសារព័ត៌មានជនហាប់កូរ៉េ ໃນក្នុងបោះសម្ភារវិរិយរំដ្រៃជប៉ុននិងថ្នាក់ដឹកនាំអាមេរិកបានគូបញ្ជាក់ថានឹងមានជំនួបធ្វើភាគីផ្លូវការជាមួយលោកមុនជេអិនប្រធានាធិបតីកូរ៉េខាងត្បូងក្នុងកិច្ចប្រជុំកំពូលជី20ដែលធ្វើឡើងនៅថ្ងៃសុក្រសប្តាហ៍នេះក្នុងប្រទេសអាល្លឺម៉ង់ដើម្បីពិភាក្សាអំពីរបៀបវិរិយដែលប្រទេសទាំងបីនឹងសហការគ្នាទប់ស្កាត់អំពីការគម្រាមកំហែងពីកូរ៉េខាងជើង ប្រធានាធិបតីកូរ៉េខាងត្បូងលោកមុនជេអិនបានធ្វើការតស៊ូមតិជាមួយប្រទេសកូរ៉េខាងជើងដែលបន្តការអភិវឌ្ឍកម្មវិធីនុយក្លេអ៊ែរនិងមីស៊ីលផ្លោងដែលបញ្ឆោតនឹងការដាក់ទណ្ឌកម្មអន្តរជាតិគណៈលោកនាយករដ្ឋមន្ត្រីជប៉ុនស៊ីនសូអាបេបានអំពាវនាវឱ្យមានការគាបសង្កត់កាន់តែខ្លាំងឡើងលើប្រទេសកូរ៉េមួយនេះជាជាងការសន្ទនាគ្នាដោយផ្ទាល់
ក៏ដែលខាងជើងអាអង្គថាអាវុធគីមីរបស់ខ្លួនអាចវាប្រហារគ្រប់ទីតាំងបានលឿននិងចំគោលដៅប្រទេសបដិការក៏ដែលខាងជើងនៅថ្ងៃច័ន្ទនេះក្នុងវិធីប្រារព្ធខួបនៃកងកម្លាំងយុទ្ធសាស្ត្ររបស់ខ្លួនពាក់ព័ន្ធទៅនឹងកម្មវិធីអាវុធនុយក្លេអ៊ែរបានលើកឡើងថាគ្រាប់មីស៊ីលរបស់ខ្លួនអាចវាប្រហារគ្រប់ទីតាំងបានក្នុងលក្ខខណ្ឌយ៉ាងលឿននិងវាប្រហារបានចំគោលដៅនេះបញ្ជាក់តាមសារព័ត៌មានយន្តហាប់កូរ៉េ ប៉ុន្តែក្នុងឆ្នាំនេះក្រុមប្រជុំយ៉ាងបានទប់ស្កាត់មិនឲ្យមានការបញ្ជូនសារប្រឆាំងទៅនឹងអាមេរិកដោយដែលខ្លួនកំពុងធ្វើវាស់វែងលើគោលនយោបាយថ្មីរបស់ទីក្រុងសេអ៊ូលនៅវ៉ាស៊ីនតោនក្រោយពីមានការប្រជុំរវាងប្រទេសសម្ព័ន្ធមិត្តទាំងពីរកាលពីសប្តាហ៍មុនក្នុងនោះប្រទេសកូរ៉េខាងជើងបានប្រកាសកាលពីឆ្នាំមុនថាខ្លួននឹងយកថ្ងៃទី3ខែកក្កដាជាទិវាកម្លាំងយុទ្ធសាស្ត្រដើម្បីកក់សម្គាល់ការបង្កើតរប
ចាសសម្រាប់ព័ត៌មានជាតិព័ត៌មានអន្តរជាតិពេលនេះបានឈានចូលមកដល់ទីបញ្ចប់ហើយអ្នកខ្ញុំមានសម្បត្តិសមរគុណសូមគោរពលា បាទលោកនាយកមានស្ដាប់ជាទីគោរពប្រាប់បានច្បាស់សូមធ្វើវិភាកអំពីនយោបាយកែប្រែច្បាប់ឬវិសោធនកម្មនៅរដ្ឋសភាបាទច្បាប់គឺជាច្បាប់អ្នកណាកាន់អំណាចយើងនឹងធ្វើនៅស្រុកខ្មែរយើងគឺវាជាការធម្មតាទោះបីជាហាមអ្នកទោសមិនអោយធ្វើនយោបាយក៏ដោយតែកាលណាអ្នកទោសនឹងគេឈ្នះ គេក៏មានតួយហើយគេត្រូវថាការកិច្ចការនយោបាយរបស់ជាតិនេះជាច្បាប់ដែលបង្កើតឡើងដោយអ្នកកាន់អំណាចតែប៉ុណ្ណឹងទេដល់អ្នកកាន់អំណាចនឹងអស់អំណាចទៅច្បាប់នឹងក៏វាអស់អំណាចដូចគ្នាដែរយ៉ាងណាមិញដូចជាការសម័យសាធារណរដ្ឋនិយមយ៉ាងគឺថាសម្តេចនរោត្តមសីហនុត្រូវកាត់ទោសប្រហារជីវិត ក្រុមបពួររបស់លោកទាំងប៉ុន្មានក៏ត្រូវកាត់ទោសប្រហារជីវិតក៏ប៉ុន្តែដល់ឈ្នះទៅវិញក៏ចូលធ្វើនយោបាយគ្មានអ្នកណាកាត់ទោសអ្នកណាប្រហារជីវិតតទៅទៀតហើយបាទនេះវាជាការធម្មតាអ្នកកាន់អំណាចនៅស្រុកខ្មែរអ្នកណាឈ្នះនៅនោះធ្វើច្បាប់បាទសូមទានជ្រាបសូមគុំធ្វើបារម្ភគិតធ្វើយ៉ាងម៉េចឲ្យតែឈ្នះទៅគ្រប់មជ្ឈបាយ មជ្ឈបាយក្តៅមជ្ឈបាយត្រជាធ្វើយ៉ាងណាឲ្យតែឈ្នះទៅកុំភ័យពីរឿងជាប់គោះជាប់ទុកសីដាក់ទណ្ឌកម្មទណ្ឌិកទណ្ឌៃនឹងវាអស់ហើយបាទឲ្យតែឈ្នះទៅវាឈ្នះហើយគឺថាការអំណាចតែម្ដងសូមអរគុណសូមទានជ្រាបបាទលោកអ្នកនាងមានស្ដាប់ជាទីគោរពប្រាប់អានលោកអ្នកជាសមាជិកសមាជិកានៃសហគមន៍មរិកូជាទីមេត្រីខ្ញុំបាទសូមធ្វើសេចក្តីរាយការណ៍ការពិធីទឹកមិនសាមញ្ញនេះខ្ញុំបាទប្រមាណចប់ ទេតាំងពីម៉ោង7កន្លះព្រឹកតើគឺចាប់ជួជួពីម៉ោងឈប់ជួពីម៉ោងឈប់ជួពីម៉ោងឈប់ម៉ាស៊ីននឹងដើរដើររលត់ដើរដើររលត់មកប៉ុន្តែខែកុនទៅវាចេះតែឆេះតរទៀតប្រើបានមួយថ្ងៃបលងាយជួបានជាងពាក់កណ្ដាលដីហើយបាទ ថ្ងៃនេះខ្ញុំបាទនឹងជួបងើយតរទៀតហើយលោកជីម៉ៅគាត់ថាថ្ងៃទឹកគាត់ចំសម្រាប់បាទសម្រាប់គាត់សម្រាប់ចោះបាទខ្ញុំបាទសូមមកជួយកាត់ស្មៅផែជាមកភ័យ30មីនិតប៉ុណ្ណឹងបាទនេះគាត់ក៏ថាបាទគាត់ជួយកាត់ទៅប៉ុន្តែអស់សាំងក៏ដូចជាឈប់សម្រាប់អញ្ចឹងដែរបាទមិនអីទេថ្ងៃនេះខ្ញុំបាទនឹងជួបបន្តទៅទៀតដើម្បីបង្ខំឲ្យទាន់ពេលដាំសណ្ដាជាង บาดโอเคสวัสดีท่านยืดเปลี่ยนแล้วเอตามันตอนยืดเตะบาดไรก็คำชูแต่ไม่ได้เติมสำหรับใบดอบสำหรับดอมมาดอบสำหรับนอเทียมมาดอบสำหรับนอเทียมมาดอบอ๋อสำหรับใบดอบเติมเวียอาเมียนกำลังก็ชูต่อระตีมาใส่ใครในการบอกจะบาดสักแคบใครแต่ปนักเกี่ยมบาดประมาณเติมเบอร์ตึกเต็มนั่งกีสระหรือก็ลางอย่างไม่เทปเป็นพวก เพลียงมันชกได้มาเพลียงอย่างลืมเพลียงอย่างคร่อมเพลียงแต่ไหนแต่ชนอกติ๊กมลอยเบียประมาณสองสปีนนั้นถวยลูนึงเกิดเทียนมาเตอร์ชามนี้พระเจ้าลงจำชามครอยหรือก็ตึกสระได้จันมา
សូមអរគុណសូមជម្រាបលាខ្ញុំបាទរោសៀមរាជការជួនស្នាប់ពីបរិយាកោក្រុងរ៉ូឡែនរដ្ឋនອດខ្លៃណាសហរដ្ឋអាមេរិក